ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាដោយសារតែរឿងខឹងអ្នកភ្លេងលេងបទមនោសញ្ចេតនាតាមការកំម៉ង់គឺមិនបានដូចបំណងហើយអ្នកភ្លេងនិងអ្នកច្រៀងនឹងគឺថាបានវីគ្នាផ្អើលពេញរោងការដោយសារតែខឹងចិត្តអ្នកភ្លេងដែលលេងបទមនោសញ្ចេតនាតាមកំម៉ង់បែរជាអ្នកភ្លេងដូរទៅជាបទញាក់តាមបញ្ជារបស់ម្ចាស់រោងការពីព្រោះយប់ជ្រៅពេកហើយចង់ដូរទៅជាបត់ញាក់រួមលេងកំសាន្តមុននឹងបិទកម្មវិធីប៉ុន្តែបរិសជាភ្ញៀវម្នាក់ដែលកំពុងតែស្រវឹងស្រាជោគជួមខ្លាចូលពេញខ្លួនផងនោះច្រឡោតតោតតងទៅស្ទុះវាយអ្នកភ្លេងនិងវាយកំទេចឧបករណ៍ភ្លេងនៅលើឆាកនោះផ្អើលរត់ពេញតែឆាកពេញតែរោងការតែម្ដងបាទករណីនេះគឺកើតឡើងកាលពីម៉ោងយប់ទៅហើយប្រមាណជា10កន្លះយប់ឯណោះគឺនៅចំណុចផ្ទះរបស់ឈ្មោះមិត្តមេងដែលស្ថិតនៅក្នុងភូមិត្រពាំងជ្រៃឃុំជើខ្មៅស្រុកកោះធំខេត្តកណ្ដាលជនសង្ស័យដែលត្រូវបានដឹងនោះគឺឈ្មោះសឹមភីអាយុ48ឆ្នាំនៅភូមិត្រពាំងជ្រៃឃុំជើខ្មៅស្រុកកោះធំខេត្តកណ្ដាលមុខរបរកសិករហើយចំណែកឯជនរងគ្រោះឈ្មោះញ៉ឹបសឿងអាយុ34ឆ្នាំមុខរបរម្ចាស់ក្រុមតន្ត្រីសម័យមីខននិងម្នាក់ទៀតឈ្មោះវើធីអាយុ30ឆ្នាំដែលត្រូវបានអះអាងថាខ្លួនជាជនរងគ្រោះទាំងពីរនាក់នេះគឺមានរស់នៅឯភូមិកំពង់សំបួលលើឃុំព្រៃថ្មីស្រុកកោះធំខេត្តកណ្ដាលដែលខ្លួនគឺជាក្រុមតន្ត្រីសម័យមីខនរងរបួសជាប់ក្បាលហើយនឹងជាប់ដងខ្លួនទៀតផងសម្ភារៈដែលខូចខាតនៅក្នុងការវាយប្រតិប្រតបនោះមានដូចជា effect ចំនួន1គ្រាប់ LED ចំនួន1ផ្ទាំងអកចាច់ចំនួន2ដើមមីក្រូហ្វូន2គ្រាប់និងទូរស័ព្ទដៃចំនួន2គ្រឿងផងដែរហេតុការណ៍នេះគឺកើតឡើងដោយសារតែដើមឡើយក្រុមតន្ត្រីសម័យមីខនត្រូវបានម្ចាស់ដើមការបានជួលទៅប្រគំនៅក្នុងពិធីរៀបអាពាហ៍ពិពាហ៍កូននៅឯភូមិត្រពាំងជ្រៃឃុំឈើខ្មៅស្រុកកោះធំខេត្តកណ្ដាលហើយក្រុមតន្ត្រីសម័យបានប្រគំច្រៀងរាំកំដរភៀវជាធម្មតារហូតដល់ម៉ោងប្រមាណជាជាង10យប់ស្រាប់តែឈ្មោះសឹមភីហើយនៅឈ្មោះគូវីបានសំណុំពរច្រៀងបាត់ចង្វាក់សេឡូមួយបាត់មកនៅពេលនោះឈ្មោះគូវីច្រៀងទើបបានតែមួយឃ្លាតែប៉ុណ្ណោះក៏ម្ចាស់កម្មវិធីខាងក្រុមតន្ត្រីនឹងឲ្យបញ្ឈប់ការច្រៀងមិនបាច់កំងច្រៀងបាត់ស្ទូបាត់មនោសញ្ចេតនាអីទេគឺសុំឲ្យដាក់តែចង្វាក់ញាក់រួមសបាយសបាយហើយមុននឹងចាប់កម្មវិធីតែម្ដងទៅបន្ទាប់មកស្រាប់តែឈ្មោះសឹមភីនឹងស្រវឹងផងកំពុងតែបាទមួម៉ៅក្តៅក្រហាយផងក៏បានស្ទុះទៅវាយក្រុមតន្ត្រីឈ្មោះវើធីបណ្ដាលឲ្យរងរបួសចំពេញខ្លួនហើយវាយកំទេចបំផ្លាញឧបករណ៍តន្ត្រីឲ្យខូចខាតអស់មួយចំនួនធំបាទឥឡូវនេះគឺថាជនសង្ស័យនេះគឺត្រូវបានកម្លាំងជំនាញស្រុកបាទដែលជាកម្លាំងនគរបាលប៉ុស្តិ៍ជើងខ្មៅនឹងឃាត់ខ្លួនហើយកំពុងតែសាកសួរហើយបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុក